ជីត្រាស់ខិតខំប្រឹងប្រែងជួយឲ្យជីវិតអ្នកកាន់តែប្រសើរឡើងហើយក៏ជាភ្នាក់ងារនាំមកនៅការផ្លាស់ប្ដូរនិងជំរុញឲ្យមានការរីកចម្រើនគ្រប់ទីកន្លែងដែលយើងធ្វើប្រតិបត្តិការដោយមានចក្ខុវិស័យជួយកសាងអនាគតគ្រប់គ្នាឲ្យកាន់តែល្អជាងមុនជីត្រាស់ត្រូវបានបង្កើតឡើងដោយជនជាតិជប៉ុនដើម្បីជួយកសាងអនាគតហិរញ្ញវត្ថុរបស់អ្នកប្រកបដោយគុណភាពនិងទំនុកចិត្តជាងគេ Jtrust